គេនឹកថាមកសង្ស័យមកគ្មានបាយយ៉ាងមកគ្មានបាយទេជុំបាននេះចាំអូនស្រែរកមកអ្ហ៎
មិញម្ឡងខមមិនអាយ៉ាននេះនិយាយខមមិនមួយគេតិចកុំតន់មើលសាច់រឿងនិយាយមួយគេសិនចាំគេស្រាអោយសុស្ដីអូសាមញ្ញតរេតាគាត់តាលេងតែយកនឹងស្អាតលេងគាត់ណាហេខ្ញុំមានចេតនាខាពីវាតែមិនយកដែរត្រក់ជួជាតិវាជួជាតិអូអូមកហួយបាញ់មកជេរកន្លែងហ្នឹងហើយចាអរគុណហើយបងបងសុខសប្បាយណាមកដៃណាមកដៃនឹងថាលួយវល់ក្នុងខ្លួនតែលួយអស់ហើយមិនដឹងបានវាសាងអាក្រក់មែនសុំសែមកមើលមកអញមួយបងបងអញអញអញដូចជាស្អប់មនុស្សម្នាក់មីមួយហ្នឹងនៅតាមភូមិអើមីមួយនៅកណ្ដាលភូមិហ្នឹងហ្នឹងយ៉ាងម៉េចមីមួយហ្នឹងមិនដើរចូលទៅប្ដីគេទេមីចោលថោកទៀតក្នុងនោះតាមវាចង់ធំហ្មងអញក្តៅកាហាយក្តៅកាហាយវាចង់ធំហ្នឹងមិញហ្នឹងដូចឯងនិយាយចឹងហ្នឹងមិញហ្នឹងវាយកប្តីគេដែរសុខសប្បាយទាំងអស់គ្នាតើបងវាធ្វើបាបប្រពន្ធគេឲ្យខ្ញុំគេក្អួតឈាមស្លាប់ហើយវាយកកាទេរុំទៅបោះចោលក្នុងព្រៃបើវាងាប់អញយកដាក់កាដាថ្មក្រោយនេះឲ្យឡានកឹងឲ្យងាប់ហ្មងវាបកាច់ចោលស្ដីលីនីបងលីនីស្អីមីម្នាក់អាយយ៉ាងណាឡើយតែសួរអារោអាយសួរបាទហីណាសំភារមែនឥឡូវខ្ញុំគួយអ្នកស្រីឯងបងផលីនខ្ចោចុះអ្នកស្រីឯងនេះជាមនុស្សស្រីអូចុះគេទៅយកប្តីអ្នកស្រីឯងវិញតើអ្នកស្រីឯងវាឈឺចាប់អោះអូឈឺចាប់តែណាខ្ញុំតែចែកគ្នាប្រាណាអូអាគេអាគេអញនិយាយចំមនុស្សគួក្បាលឆ្កែអាផ្លើនេះប្រពន្ធអ៊ំសេដ្ឋីឲ្យឈ្មោះចឹងប្រពន្ធអ៊ំសេដ្ឋីណាហើយក៏ផ្លើអាចមកកញ្ញោមកកញ្ញោណាមកកញ្ញោមកកញ្ញោនេះឯងតែកាហាយណាមកយកប្តីគេមកកញ្ញោខ្ញុំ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 ខ្
ឯនោះវាខូចឲ្យវាហត់អានេះទៅគាត់ធ្វើបាត់ហ្នឹងអត់ដាច់ស្គាល់តែមិនហើយហ៎ចាំខាងទៀតអត់មិនស្រួលខ្លួនអត់ហោះចាំវិញអីចាំវិញអីចាំមកអីចុកលើអង្គទៅប្រាប់ដល់ប្រែរបស់អញអញមិនធ្វើអីទេចាំលោកចាំលោកតែណារួចពីកំដាប់ជើងរបស់អញអាហេងមិនស្នើស្រីអាក្រក់ជួជាតិចឹងគួរធ្វើយ៉ាងណាចាក់វាបដូលអញអញសុំច្បាប់ប៉លីសឲ្យចាប់មលោកវាទេបងមកមកអាជាស្រីបងប្អូនព្រៃមិត្តទាំងអស់មកពវាខូចពេកដូចនេះខ្ញុំមិនបណៃមេត្តាវាទេបើឲ្យខ្ញុំមលោកធូរវិញណានោះគេគ្រប់ត្រូវឲ្យប៉លីសកលែងចាប់អញដែរអញអត់ហ៊ានទេអញខ្លាចខ្មាស់អីចាំមើលណាចូលទៅប្រុកអីរបស់ខ្ញុំអត់ទៅបែកខ្លួនពីរបស់ខ្ញុំអត់ទៅអញខ្លាចកាហាយណាអញមិនចាប់ព្រួវាឲ្យស្រួលមកចាប់ព្រួអញយកអីមកញៀនធាក់កំប៉ាក់ទៅវិញតាមនោះអត់ដីណាហើយឈប់នៅជាមួយអ៊ំសេដ្ឋីព្រោះថាអ៊ំសេដ្ឋីបដូរអាកប្បកិរិយាចរិតគាត់អស់ហើយឥឡូវនេះមកយកមិស្រីថ្មីអញខឹងអាហែបែហើយអញគេតាមអញអត់ឈ្មោះមួយដែរមានមួយហ្នឹងវាឈ្មោះអីមានកលាបជួងមានកលាបជួងហ្នឹងអាចេអញគេតាមហ្នឹងមានកលាបមានកលាបមានស្រីចង្រៃមានស្រីចរៃរុយរុកអារុយរុកហ្នឹងឯងមានកលាបមានចោតឯងទៅមកចាកំពុងទៅណាវៃក្បាលអញស្អីកាក់លើនេះអីមានស្អីហ៎ជេរទៀតជេរទៀតអញជេរទៀតមានក្រាបមានក្រាបមានស្រីអលីអលីមានស្រីអលីខ្សោអាខ្សោហ្នឹងឯងមានក្រាបមានស្រីមុខមុំមានស្រីមុខអីអើយអើយអីមិនជីបគ្នានេះឡើយយាយដាក់ខាងអីមិនមកខាងនោះហ៎ហើយជេរអញមើលទៅនោះមីកឡាប់មីកឡាប់មីស្រីមុខមុខមីស្រីមុខអ៊ីតះបាច់មីស្រីឡានមុខមីស្រីមុខអានេះខ្សែយកអាយណាតោះសិស្សដែរបងវិញសុខសប្បាយហើយពីឯងកំពៀមិនហ៎អាយកុំជេរវាជេរវាបែកក្បាលហើយនេះមកឥឡូវជប់នៅហ្នឹងយើងចែកឆ្ងាយអើទៅធ្វើការនៅឆ្ងាយឆ្ងាយទៅធ្វើការនៅណាហើយធ្វើការអីអញគិតថាឲ្យទៅធ្វើការនៅពេញធ្វើការរោងចក្រទីរោងខេតណាចាហោះទីរោងខេតបើកឡោកន្លែងស្មាតថ្ងៃអញយកទៅទៅរោងចក្រមកតែឯងឯងយកអញមកទៅដប់ឲ្យដល់រោងចក្រតាឥឡូវគិតថាយើងទៅអាចែកឆ្ងាយអ្ហ៎
ត្រីហើយនៅពេលនេះចំណេះវិជ្ជាការរបស់យើងបានជាចប់អស់ទៅហើយទុំកុំគិតថានឹងសុំលោកតាទៅថ្ងៃនេះហើយគឺជាការប៉ុណ្ណាព្រះរាជបិតាព្រះអង្គទ្រង់បានផ្ញើរាជសារឲ្យទូប្រាប់អង្គមវិលចូលរាំងវិញគឺដើម្បីភ្ជាប់ពាក្យនឹងគូដណ្ដឹងរបស់ទូប្រាប់អង្គមថាទូត្រីហើយតាអញ្ចឹងយើងគិតថាលោកតាទៅថ្ងៃនេះតែម្ដងទៅតែបង្គំលោកតាទាំងអស់នេះសូមរងទៀតលេងកំអាយស្តាតថ្មីកណារតាឆ្លាតឆ្នាំបានកន្លងផុតតាមមកហើយតែខ្ញុំកណារមកមហាធានវិជាការជាមួយនឹងលោកតាក៏ប៉ុន្តែនៅពេលនេះមិនគុំគេថាតែចៅបានជួបមហាធាននោះយើងបានជួបចំអត់ទៅហើយចៅកាអត់ចៅគិតថានោះសុំលោកតាមករកទៅព្រះនគរវិញតើលោកតាមានបុគ្គលណាដែរអូនតែបញ្ហាសុខភាពផងទៅចៅតាមតោះអត់យ៉ាងតែចៅមិនត្រឡប់ទៅវិញទេចៅបើមិនទៅម្ដងណាតែអត់ចាប់ម្ដងអូយឡាយចាប់ព្រោះដងសាណាមិនចឹងលោកតាហេតុអីព្រះម្ចាស់គឺជ័យពំសាំងមិនអាចត្រឡប់ទៅវិញបានគឺតាមិនតន់ឲ្យទៅគឺមិនតន់ដល់ពេលវេលាដែលត្រូវទៅរៀនចៅណាក៏ប៉ុន្តែទូប្រាប់បង្គំខ្ញុំកាលណាក៏ត្រូវដល់ពេលវេលាទៅហើយលោកតាជាទីសក្ការៈចៅអរប្រគុណណាស់ចំពោះគុណបកការៈដ៏ធំលោកតាបង្ហាត់បង្រៀនចៅឲ្យស្គាល់ដឹងនូវគុណធម៌សិលធម៌ទាំងឡាយព្រមទាំងសិលសាស្ត្រគុណសាស្ត្រវិជ្ជាធ្វើឲ្យចៅនឹងមានស្មារតីរឹងមាំហើយពេលនេះលោកតាចុះទៅចាក់ចៅទីវង្គមាបងក្រាចៅមិនបងក្រាទៅទទួលទឹកដីបរិយនគរវិញនៅពេលនេះហេឡូកាលណាលោកតាគឺថ្ងៃនេះតែម្ដងហើយណែតាគិតថាចាំរយៈពេល2ថ្ងៃទៀតទៅតាបាទទេឲ្យចៅទីលោកតាសូមលោកតាករណាមេត្តាអភ័យទោសផងចុះត្បិតអីពេលនេះព្រះរាជបិតាត្រូវការចាញ់ណាចៅនឹងត្រូវរៀបអភិសេកជាមួយនឹងគូដណ្ដឹងរបស់ចៅណាលោកតាដល់ហើយឡើងចុះឡើងចុះតាមហាងគាត់ចៅទេចៅតែអូនចាំឥឡូវនេះតាអរញ្ញឲ្យចៅទៅចុះតែតាណាគិតថាថ្ងៃនេះតាហើយចេញទៅបើតខំព្រាពលានឹងឲ្យព្រៃហើយពលានណាចៅណាតាមមកតែជាមិនអាចទៅមើលកន្លត់ទៅនគរវិញបានតើពេលវេលាចឹងតើដល់ថ្ងៃណាទៅលោកតាអរគុណហើយបាទតាមិនឲ្យចៅទៅចៅមកសួរតាអីប្រឹងហាត់គេបន្តទៀតទៅចៅណាកណ្ដាលលោកតាណាឲ្យចង់ខ្ញុំក៏ដែរស្ដាប់ដំណឹងមានលោកតាជានិច្ចណែប្រងទៅបងកុមារយើងទៅវិញឯងឆ្ងាយហើយនៅពេលនេះថ្ងៃណាកាត់ទៅខ្ពស់ណាស់ទៅហើយសូមរងស្ដេចនឹងមិនទូមកគុំចង់ព្រះអង្គពេលនោះយើងនឹងធ្វើដំណើរទៅឆ្ងាយអំពីនេះអនុសាវរីយ៍ជាច្រើនយើងនឹងចង់ចាំទុកឥឡូវមិនអីទេមានកិច្ចការជាច្រើនដែលត្រូវនិយាយគ្នាសូមយើងទៅជាមួយទៅអូមិនអីទេចាំទូលបង្គំប្រហែលជាព្រះអង្គមកមេញហើយទូលបង្គំនឹងជួយដំណើរព្រះអង្គនៅព្រះបង្អែកI'm sorry.
គូដំណើរចាស់ចាស់ជាងកូនកុមារចောင်းនេះចាស់បងម៉ែអត់មកចេះឥឡូវក៏ចូលបាត់ទីរ៉េអ្នកអពីលោកតា
ស្ដាយណាស់ចំណែកឯទូបង្គំមិនតន់មិនត្រឡប់ទៅព្រះនគរទូបង្គំបានសេចក្ដីជាមួយនឹងព្រះអង្គហើយថាយើងគឺជាមិត្តសម្លាញ់ស្លាប់រួចបើកាលណាមានរឿងអ្វីកើតឡើងនៅក្នុងព្រះនគរទ្រង់អាចខាតត្រូវតែផ្ដល់ដំណឹងឲ្យទូបង្គំបានដឹងផងអរសាវរីច្រើនលែងយើងទាំងពីរអោព្រះអង្គឥឡូវយើងក៏ត្រូវឃ្លាតគ្នាហើយច្បាប់នៃធម្មជាតិបើអ្នកដែលកាន់នៅសាសនាព្រះពុទ្ធក៏ត្រូវជ្រាបច្បាស់មនុស្សកាត់ចាស់ឈឺស្លាប់ជារឿងធម្មតាសូមឲ្យអ្នកមួយជួយជួយជុំយ៉ាងសប្បាយអធិកធម៌យ៉ាងណាក៏មិនដែលធ្វើពេញជីវិតទេបងកុមារចំបានម្នាក់អឺសម្លាញ់ហើយឥឡូវនេះថ្ងៃនេះកាន់តែខ្ពស់ណាស់ទៅហើយណាសម្លាញ់យើងទៅចំចំណែកឯទុំកុំថារសាលោកតាបានហើយសម្លាញ់ចំគិតអំពីលោកតាទៀតអីជូនដំណើរគ្នាត្រឹមនេះទៅចុះត្រឡប់ទៅវិញទៅទៅបង្គំលោកតាវិញចុះសម្រាប់ចាសម្លាញ់ចាអរគុណដែលបានស្រឡាញ់ទុំកុំលោកហើយណាជាបងប្រុសបងប្អូនជាមនុស្សដែលមានបញ្ញាទៅហើយឥឡូវការសិក្សារៀនសូត្ររបស់យើងក៏សមល្មមចា៎អ្នកខាងកំពង់ធំអ្នកកំពង់បានណាស់អូបងអ្នកបងធំណាស់កំពង់ទៅដល់ទាំងអស់គ្នាបងណាស់សរសើរជាបងអរគុណសម្លាញ់ចា៎
ព្រះសូរិយាព្រះកាន់តែពូណាតាហើយបានយ៉ាងបញ្ញាធម៌ដល់ហើយតាំងតែសរបស់ខ្ញុំឲ្យសិនតាំងឲ្យព្រះបិតាត្រង់ត្រង់ខ្លួនទៅតាមខ្ញុំនិយាយថាត្រង់សំខាន់ណាស់ទៅព្រៀងអូនស្រឡាញ់បងទេស្រឡាញ់បងទៅអូនបងយកណាបងស្រឡាញ់អូនណាយាយតន់ខ្ញុំឫឆ្កែអែបាច់តែហើយងប់ទៅហើយវត្តអីអីវិញគេហៅវត្តអីវិញបែបណាទៀតបើយ៉ាងខ្ញុំហើយសេនារបស់ខ្ញុំឲ្យមកចាប់បងអាយណាអូនាងជាទីស្រឡាញ់បងគ្រាន់តែលេងសើចនឹងអូនទីកុំខ្លាចវងអីបងគឺចៃលោកតាព្រះមុនីអីចារឿងទេវងកុមារចំប៉ាមុនីលេងនៅលេងនៅខាងខេត្តកំពង់ធំបងឲ្យមិននិយាយទៅទេអីហាវត្តចោលទៅទេបងអាចប្រែកលាំងបាំងយ៉ាហើយសំលេងបងនិយាយបាន7សំលេងចាំបាច់ជិះមកគាត់បងអាក្រក់មកតែសំលេងបងវារួមមកពីបងចាំធ្វើសំលេងមនុស្សក៏បានសំលេងសត្វក៏បានសំលេងកូនក្មេងកូនងាច់កូនងាក៏បានសំលេងមនុស្សចាស់ជរាអាយុ90ឆ្នាំក៏បានដែលចង់ចង់ចង់ចាំតាអើយតាស្រឡាញ់ចាំណាស់ចាំនេះតែប្រើចេះច្រៀងថ្មចេះច្រៀងមកទេណាចាំអឺចាំស្ដាប់តារៀបរាប់សត្វព្រៃឲ្យចៅស្ដាប់ណោះចាំនេះមើលតាមដៃតាណោះចាំរូបប៉ងអើយ
ទុំខាំងមួយបងសមុទ្រខ្វាយងាប់ទៅណាទូកងឡៃខ្មៅចឹងចារៀងទេបងកុមារចាំបាមនីមើលតាព្រោះលេងទីចោលចាំតាជ្រៀងចាបនឆ្លងចិត្តចៅស្ដាប់ដល់ចៅលួយចាំស្ដាប់ការណាចៅណាចាំមើលតាដោះអាវសិនបានជ្រៀងពីរស់ណាចៅតាដោះហើយតាសុខដោះឲ្យលឿនលឿនឲ្យចៅលើចៅលួយមើលតាដៃតាទៅចៅណាអេតាគិតស្រាក់ថោទៀតសិនណាចៅចៅលឿនតាថាលេងទីចៅចាំលើតាជ្រៀងឲ្យស្ដាប់ណាចៅណាអាមធីតាអើយអើចៅអើយចៅកុំយំអីកុំយំអីណាចៅចាប់ឲ្យតែមានអ្នកមើលឆ្លាតអ្នកឡាយចុចឲ្យមើលប្រហែលដងហើយអ្វីទៅសិនណាឲ្យចាប់ឆាកហ្នឹងសិនណាជឿពីរស់អញ្ចឹងអសម្ដីទេណាព្រៃណាព្រៃណាបានញៀនទំទៅយំចៅអើយតាជ្រៀងលើកជើងមួយមិនកើតទេចៅបើអញ្ចឹងតាជ្រៀងលើកជើងពីរតែមកចៅទន្ទេជុំយ៉ាវខ្លងយ៉ាវខ្លងអូចុះវាយ៉ាវខ្លងកន្ត្រឹកកន្ត្រងយ៉ាយ៉ាវគ្រីយ៉ាវស្រីស្លឹកទៅជាខ្វេតយ៉ាវកុំមកជាមកគុំទៅវិញអូអាហាមធីតាអើយយោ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 ចៅអើយចៅចៅកុំយំអីកុំយំអីណាចៅតាមអើយបើបងអូកលិងកលងអើយព្រៃណាព្រៃណាបានញ៉ាំអូចឹងកលងយំយំអាជាកលិងចិត្តបាយទឹកមួយណាអាជាកលិងចុកដៃនេះអាជាកលៀងអាកុកចាតូនតែខាងកំពង់ធំអាកុកចាតូនយីចោបជីកចោបជីកមករៀលពីរៀលក៏អញលេងតែងងអូអេអុយងាប់ហើយបងងាប់ហ្មងណាសែអុយអញអញអូយអាកុកណាបងអូចង់មានបោកអូយមិនបានដឹងចាំមិនដឹងហើយបងបងបណ្ដាសា
យាយសបោមែនតើអីទីគឺកំពៀមែអញអញមិនគេខិតមិនសបោប៉ុណ្ណាណាផានមើលទៀតហើយបងខិតញ៉ាំចាថ្លៃប៉ុន្មានថ្លៃ1000ជាងមិនមែនគឺគាត់ពុកទៅចាំគេគាត់ពុកតែថ្លៃបងគាត់តែមានតម្លៃធម្មតាគឺចាប់ពី1000ជាងឡើងតែទេវតាចឹងចឹងហ៎បងឯងចង់ឃើញយកពិតបងបងនឹងប្រែគីឡូអានឯងឃើញប្រែគីឡូយ៉ាងម៉េចទៅអូប្រែតឡាមិនប្រែគីឡូមិនមែនហើយបងបងប្រែគីឡាទុកស្អាតមកខ្ញុំអត់បងមកណាអឺឯងបាយទៅនោះអត់ប្រែគីឡាឯងមើលប្រែគីឡាតែតបាយមកចឹងអើបាយចេញប្រែគីឡាមកចេញអូបាយអូនចឹងហ៎តែបងអើអានសាសបោបងអាចទេបាយអូនបាយថយសិនទៅថយសិនទៅថយសិនទៅមិនបាយអញខ្ញុំចឹងចឹងថយសិនទៅគេសុទ្ធមកគុំដល់ហើយបាយសិនហ្នឹងមកគុំមកឯងចឹងហ៎មកគុំអាហ្នឹងរុំរឹកទៅខិតអូនគុំងៀមមកគុំងៀមមកឲ្យសោះចាំបងងៀមចាំងៀមអូមិញស្គាល់ងៀមស្អាតអូនណាអូយបើអត់មានផងចង់ជួយងោតងចាសសួស្តីអូយ1000ហ្នឹងខ្ញុំអត់អាចកំណត់បានទេអូយទុកបើហើយមកចិត្តទុកចាស់អូនចាអ្នកមើលច្រើនដូចរសជាតិបាត់ដោយមិនទៅចូលតាឆេះវិញអីអត់មានកប៉ៅទុកទៅទុកក្នុងកប៉ៅហ្នឹងបាទបាទសូមប្រែកាឡាសូមឲ្យខ្ញុំមុខស្អាតដូចសេចក្តីខ្ញុំស៊ីអាចឆ្មាបងនេះសោកទេនៅហូបបិទ
បងអូសូមអនាម័យនាងកុំខឹងអីពួកខ្ញុំលេងសើចនឹងនាងបានសប្បាយទាំងនោះនាងនៅក្នុងព្រះបរមរាជវាំងនេះពរិរសីមិនមែនទេព្រះបងអ្នកអញ្ចឹងមហាទេវចាំខ្ញុំអញ្ចឹងដល់ចង្ហាន់ពេលជាមួយនឹងព្រះអង្គយូរណាស់ហើយអូថាពេលវេលាប៉ុន្មានហើយនាងឈ្មោះអីទៅអាចចាំបាទចាំស្គាល់ខ្ញុំអាចចាំខ្ញុំអាចចាំប្រាប់បានតែបើស្គាល់ហើយប្រអងយើងចេញទៅវិញចឹងណានិយាយមកម៉ាត់ទៅឈ្មោះអីទៅខ្ញុំអាចចាំមានប្រណាមថាចន្ទរតនាចន្ទរតនាមែនចន្ទរតនាខ្ញុំចាំបានអូឈ្មោះញឹមវារស់ណាចន្ទរតនាសាច់អង្គទៅលុបលុបដូចមុំបាញ់លុបប្លាក់ស្គាល់ខ្មោចប្រមាណឃើញហើយក៏ប្រាថ្នាចង់បានវាអូនាងឯងនាងខ្ញុំបុតអង្គព្រះមហាក្សត្រនឹងអង្គដែរនាងស្រឡាញ់ខ្ញុំទៅខ្ញុំនឹងយកនាងធ្វើមហេសីអង្គស្ដេចក្នុងមួយជីវិតឡើងអ្នកខ្លួនឯងដើម្បីតែមិនស្រឡាញ់គូ
ចិត្តមែនទេប្រាប់ខ្ញុំម្ចាស់ខ្លាំងប្រាប់ខ្ញុំម្ចាស់ខ្លាំងខ្លាំងណាស់ណាបងស្រឡាញ់អូនហើយឃើញអីខ្លួនឯងធ្វើបាបបងឡើយអីអត់ហើយចិត្តចាំមកប្រាប់ខ្ញុំម្ចាស់ប្រាប់ប្រាប់យ៉ាងគាត់ទៅចោលមានបុណ្យមានបាបផងត្រីឯងកុំឲ្យពេលតែខ្លួនឯងប្រាប់ខ្ញុំម្ចាស់យើងជួបបងប្រាប់ជីវិតប្រអប់ហ្នឹងណាមានគូដំណឹងហើយប៉ុន្មានហើយអូយគូដំណឹងរបស់ខ្ញុំម្ចាស់ក្រុមពជាសង្ហាខ្លាំងណាស់ក៏ប៉ុន្តែខ្ញុំម្ចាស់មិនដែលខឹងមកគាត់ពេលធំទេអូមិនជឿបែកគ្នាតាំងពីតូចប៉ុន្មានហើយដាច់ទៀតចោលទៅគេមិនមកវិញទេយកបងវិញអូនបងស្រឡាញ់អូនប្រាប់នេះអត់ដួលបើកាលាអូននៅរោងចាំគេទៅទៀតបងជឿថាគេច្បាស់ជាមានប្រពន្ធថ្មីមិនខានសូមប្រអប់កំពងតែទេបងកុមារចាំបានខ្ញុំមិនចាំឆ្លងទៅរដូវរបស់ខ្ញុំមិនចាំម្នាក់គាត់បើចឹងទៅហើយបើស្អីទៅប្រាប់មិនដេញស្រីមិនចកបើគេប្រាប់ថាមានទូដណ្ដឹងហើយហើយគេឡើងទូដណ្ដឹងគេយ៉ាងម៉េចតែបងស្រឡាញ់អូនចាអរគុណចានៅខាងកំពងខំក៏បានគេចេញមកឆាកណាវ៉ាអាយគូលពនីតោះវាចេញមកទៀតទៀតតបទេណាតែមានកទុយមិនណាគួយតបវាចេញពនីទេអូមិនមែនទេនៅបោះចោលសិនចេញមកពីចោលអូទុកឲ្យពនីវិញហ៎
ញាសកុជាយោការសន្សំបុណ្យរមែងនាំមកនៃសេចក្តីសុខបីដូចជារូបខ្ញុំប្រហែលជាជាតិមុនខ្ញុំបានធ្វើបុណ្យដាក់ទានសន្សំផលាអានិសង្សយ៉ាងច្រើនទើបជាតិនេះខ្ញុំកើតជាស្ដេចព្រហ្មវិសាលសោយរាជ្យនគរបរិណសីបានសេចក្តីបរមសុខណាស់នឹកគិតទៅ3ឆ្នាំកន្លងផុតទៅនេះដែលបុត្រាទេវង្គកុមារបានសុំការអនុញ្ញាតអំពីខ្ញុំទៅរកគ្រូបាចារ្យនៅព្រៃហេមពាន្តនៅពេលនេះខ្ញុំនឹករលឹកយ៉ាងខ្លាំងខ្ញុំបានផ្ញើជាបរិតិសាឲ្យបុត្រយាងចូលក្នុងព្រមរាជវាំងវិញដើម្បីរៀបអភិសេកជាមួយចន្ទរតនាក៏ប៉ុន្តែអាត្មានេះទៅហើយមិនឃើញចន្ទរតនាឡើងមកបង្គំគាល់យ៉ាងនេះណាឡោះឲ្យបុត្រីយ៉ាងម៉េចបានតហេតុហោបៃយើងជោគយ៉ាងដូចនេះយុតិធម៌រឿងអីព្រះបាទខ្ញុំម្ចាស់បដិខ្ញុំម្ចាស់សូមប្រាប់ឯណាទៅកំសាន្តនៅទីសួនខ្ញុំម្ចាស់ខ្ញុំបងតែសប្បាយស្រុកណានៅនោះជាព្រះអង្គខ្ញុំបងប្រុសនោះមកប្រទេសណានោះទេខ្ញុំតាមលែងជាមួយបាត់ខាងសប្បាយហើយតែចង់ស្រង់សិនទៅព្រះបាទទៅបែបណាក៏ទៅព្រះបាទយ៉ាងម៉េចបុត្រីទៅបីយ៉ាងណាទៅកុំរុញគេអត់ទួលចឹងណែណាមានរឿងយ៉ាងដូចនេះផងប្រាប់មកអីទេចាំបីដាឲ្យអស់លោកកាត់ក្តីអ្នកដែលបំពេញមកលើបុត្រណាព្រះរាជកុមារទេវកុមារស្រេចជាមកដល់ហើយស្នូទៀតសឹកបុត្រយើងមកហើយបត្រាសម្លាញ់បេដាព្រះរីបេដាបុត្រនឹងបេដាបេដាក៏នឹងបុត្រដែរបត្រាធំពេញព្រះវលៈបេដាមើលសឹកតែមិនស្គាល់ព្រះករណាផ្លៃពិសេសព្រះរីបេដាអង្គម្ចាស់សត្វផ្លៃអើយទូព្រះកង្គុំមនុស្សស្មានថាទូព្រះកង្គុំមានឧបនិស្ស័យជាមួយលោកតាព្រះមុនីស័យទេបេដាបុត្រភ័យខ្លាចណាស់ពេលដែលទៅព្រៃជាមួយនឹងផងអាម៉ាតែបុត្របានជួបលោកតាបុត្រប្រកាសគឺអីសេចក្តីសឹកនៅព្រៃហើយមកមានបានបង្ហាត់បង្រៀនដល់ពុទ្ធអាចអូក្រាបឡើងអញ្ចឹងបុត្របានហត់ហ៊ានជាមួយលោកតាឯស័យរួចហើយរយៈពេល3ឆ្នាំប៉ុណ្ណោះបីតាគាត់មិនដាច់ទឹកពេលវេលាចោលទេប្រាប់បីតាគឺព្រះបង្គំសុខចិត្តក្នុងនោះបងអាម៉ាតខាងបីតាមានគាត់ទៅហើយតែតែងតែតែរសាទុកពុទ្ធអរគុណណាស់តាំងពីក្មេងរហូតដល់ធំបេដាបានតែងតាំងឲ្យគាត់នៅខែរបស់ចាធ្លាប់ទៅសម្ដែងនៅខែព្រៃវែងប្របីណាបុត្រាសម្លាញ់បេដានៅពេលនេះពុតដឹងហើយកាន់ឡាយនឹងអញ្ចឹងມັນគេស្ងល់ថាចំណេះវិជ្ជារបស់ពុត
បានចេះចប់នឹងយើងមកនគររបស់យើងហើយហើយដូចនេះក៏ពាក្យដល់ពេលវេលាត្រូវរៀបអភិសេកជាមួយចលរតនាដែរបងណាដែលលេងនៅព្រៃវែងអត់ញោមកណាលេងនៅព្រៃវែងហ្នឹងច្រើនដងហើយគុណតែគុណនៅខាងណាវិញសុំស្រឡាញ់ចែបានអត់យេនឹងជាទីសុខសាន្តសម្រាប់មកសុំស្រឡាញ់បានតាពៅមីណប់ចិត្តជប់ពីដល់ចប់ប្រសាយអត់ធ្វើការចានៅមើលដល់ចប់ទាំងអស់គ្នាណាសួស្តីបាទចាសួស្តីខ្ញុំក៏អ្នកប្រៃវែងមានអ្នកប្រៃវែងទេហ្នឹងហើយអឺសួរសុខទុក្ខគ្នាលេងទៅវិញទៅមកនៅក្នុងនឹងទាំងអស់គ្នាស្គាល់គ្នាទៅជួបរួមជាតិខ្មែរយើងទាំងអស់គ្នាអើអាហ្នឹងខ្ញុំថាបងណាប្រៃវែងអូលោកបងឯកូលោកប្អូនទៅលោកបងនៅប្រៃវែងរឿងអីហ្នឹងបងស្រីចារឿងទេវកុមារចំប៉ាមនីមានខ្ញុំអ្នកប្រៃវែងណោះអូនចន្ទ្រាកូនអ្នកប្រៃវែងណោះគេដាក់ឈ្មោះអ្នកប្រៃវែងប៉ុណ្ណានេះនេះនេះសុំបេះដូងសុំមេដៃការស្រឡាញ់រាប់អានទាំងអស់គ្នាមួយណាមានបងចាសាមួយសាមួយក្រាំងគេក្រាំងយ៉ាងណាអីណឹងអីណាបងនិយាយលេងឯណាកុំឲ្យអប់សុកអញ្ចឹងចាកាដុំស្ថែបស្អាតចែស្អាតណាស់អ្នកអ្នកមួយណាណៃណាខ្ញុំនៅព្រៃវែងដែរបងចាណកំឡោះព្រៃវែងស្មោះស្នេហ៍អ្នកប៉ះអ្នកស្មោះស្នេហ៍នៅព្រៃវែងទាំងអស់ហ៎ណប់ចិត្តអូយអរគុណណាស់បេះដូងអរគុណមេដៃនៅណាបងស្រីចាអូននៅកំពង់ធំតខោននៅត្បូងឃុំមែនញោមមែនទេដៃគុណតខោនកណាអ្នកខែកំពង់ចាមនិយាយដោយប្រពន្ធមកប្រាំមែនទេកែខ្ញុំឯងមិនសួរបងថាអឺបងឯងនឹងប្តីបងភ័ក្រឯងហើយដល់ពេលបងខំមិនដាក់ប្រាប់ថាប្តីបងភ័ក្រទៅជាប្រពន្ធបងភ័ក្រវិញសុំតលេងដែរបងសុំមើលអ្នកឯងតិចមកចុះឯណាបងដើរតួឯងដែរចាអូនបងដើរតួចំប៉ាមនីបើមានណប់ចាត់ទៅវាងាយងាយក្រាប់ហើយល្អមើលណាមិនថតចំហៀងអញ្ចឹងមកពីអត់មានអ្នកកានអ្នកកានហ្នឹងគាត់ប្រវត្តិចេញទៅក្រៅយកពេល3ថ្ងៃទៀតពេលណានឹងមានល្អមើលរឿងហ្នឹងរក្សាកុំឲ្យបាត់បង់វប្បធម៌មរតកមច្ចាមែនឲ្យបងប៉ុន្តែក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយគ្រប់គ្រងផងដែរលេងនៅស្រុកណាឬបងចាលេងនៅកំពង់ធំបងខ្ញុំជឿចិត្តមើលលខោននេះណាអរគុណដែលបានឡាយឲ្យចាអរគុណដូចគ្នាបងបងអត់គ្រប់គ្រងទេក៏ខ្ញុំអត់បានឡាយដែរបើឡាយអត់មានអ្នកមើលនោះហាយចាចាអស់ហាយអូនលេងនៅព្រៃវែងឧស្សាហ៍លេងនៅស្រុកណាវិញកណាលោកលោកអឺលោកបងឯងក៏លោកប្អូនដែរកណាសុំហៅលោកបងចុះអាសាលេងភាកច្រើននៅជំនាវត្តព្រៃលានវត្តអឺចុងសាក់អីហ្នឹងកណាទៅលេងហើយដែរគុនស្គាល់វត្តចុងសាក់អត់លេងនៅណាដែរលេងនៅកំពង់ធំតើលេងនៅចែថាតួឯងឬចាអូនសុំមើលមុខបន្តិចមកមើលមុខខ្ញុំមែនអរគុណដែលការឡើងវីយូសុំជួយแชร์មួយแชร์មួយទាំងអស់គ្នាណាតែកាន់តិចចាចាញ់ខ្ញុំតួឆ្កែមើលឲ្យមុខអាហោសុំមើលមុខប្រពន្ធមុខឥឡូវបន្តិចទៀតខ្ញុំចាញ់ទៅក្រៅហើយចាំមើលនៅក្រៅនេះហ្មងណានៅណាអូនសួស្តីបាទចាសួស្តីណប់ចិត្តចាស់បេះដូង
សុំមកទីចាយនេះមកចាយមើលហើយមកយ៉ាល្មមចាំត្រីនៅស្រុកណាណូអូនចាំត្រីគេសួរឯងនៅស្រុកណាបើមានយ៉ាល្មមស្ងោនៅម្ដងដល់កំពង់ធំងាកចេញចាយចេញនៅភូមិរូងភូមិរូងប៉ិនប្រកាសហើយពលៀងនៅពេលនេះយើងយកទៅចូលដំណាក់ហ្នឹងyou
កណារិគុណដកេតធ្វើបនឆ្លងចៃដីរិគុណគេហៅខ្នល់កាយបាទដល់ហើយគោខ្នល់កាយមិនតិចដែរទៅឡាយពីមុខបាទឡាយពីមុខអត់កើតផងបងឡាយពីមុខបានពីមុខមិនតែខ្លះគេថាអត់ច្បាស់ធ្លាប់ចូលឡាយដែរតាពីមុខតាទីទីឈ្មោះអីបងឈ្មោះឈ្មោះគេបងឈ្មោះគេបងចង់សួរឈ្មោះពីណាផងអូនកុំនិយាយពីសំអីនឹងពាក្យសុបិនហើយតែតែលោកព្រះព្រះតាំងតូលោកព្រះណាស់លោកពេលណាមានតែម៉ែមានតែកូនជាមានលោកម៉ាណែជាមាន3នាក់3នាក់Thank you.
្រាប់តែមកមួយនេះបងឯងនិយាយបែបនេះដូចជាទៅប្រាប់វិញហើយបើយកវិញបងទេលក់ហូបខ្ញុំបងដឹងហើយអានៅពេលនេះខ្ញុំបាច់អង្គព្រះអង្គទេបងកុមារព្រះអង្គបានយកទៅព្រះនគររបស់ព្រះមកណាស់ហើយចំណែកខ្ញុំនេះនៅតែព្រះចាក់បងឯងតែប៉ុណ្ណោះចំណែកឯងបងក្រែងក៏ទៅជាមួយនឹងព្រះអង្គដែរបងឯងខ្ញុំមិនឡៅបងឯងមិនដឹងទេមិនឡៅនេះគឺជាថ្ងៃសិលបងយ៉ាងទៀតខ្ញុំខ្ញុំនិយាយមិនដឹងគេបាទបាទបាទព្រមចាំទៅបាទតាប់ណាស់ណាស់បាទមិនចូលបាច់ទៀតផងចាំអើបាទបងបងបងបែកជួយបាទតែគេហ្នឹងខ្ញុំថ្នាក់បាត់កូនបងកុំ
ីតាមកជើងអូនចាគុនច្រើនបងអ្នកសុខសប្បាយទេអូចាបងភ័ក្រសុខទុក្ខធម្មតាទេតែអត់សួរអ្នកឡាយឯងទៅសួរសុខបងភ័ក្រអត់សួរអ្នកឡាយផងឯងអ្នកឡាយអត់ចិត្តទេណាជួយណាយចាំចោថ្មីថ្មីដែរណាចាំវិស័យជាមួយនឹងតាហើយវិស័យរបស់ចៅរកស៊ីមានបានជាមួយនឹងម្ចាស់ចៅថាណែគឺទៅជាបងប្អូនពីអតីតជាតិមកផងអាចៅណាប៉ា
ានតែថាខ្ញុំដាហើយនឹងចិត្តណាខ្ញុំស្ងាត់អើជាតិមកក៏ជាបងប្អូនទាំងគ្នាមិនមែនហើយអញ្ចឹងតាបានរកចប់ជុំមួយបានមកគាត់បក់មកដល់រុកគេមកដល់កន្លែងនេះនេះស្អីហើយអូចន្ទរាអូនចាសួរអូនដឹងហើយថាចាផ្លូវបងគឺជាបុត្រអង្គស័ក្តិនៅប្របែកអត់អង្គពីបេតាមេតាបានជួយទៅព្រៃវិហារបេតាបានជើអសិស្សស្គាល់ហើយហ្នឹងមកអោសំដីជាមួយនឹងលោកតាសំដាងហើយអ្នកណាឈ្មោះចន្ទបានឲ្យនៅជាមួយយើងមិនយ៉ាចិត្តនោះឯងគឺជាអូនរបស់យើងហើយចាខ្ញុំនៅខាងទីចាំដែរនៅមួយក្រុមលក្ខណ៍ដែរហ្នឹងព្រះកាន់មកខ្មែរពិសេសទូប្រអូនចាគាត់ចាំចាំបងប្អូនចាក់កាក់ទៅខ្ញុំអាយមើលជាមួយឆាក់នេះខ្ញុំអាយមើលអរគុណណាមានសមត្ថភាពនឹងទៅអូសុំអូចាក់ទៅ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 ទុកប្រាប់បងអូនក្រុមឡើងក្រុមឡើងមកចឹងលោកតាអ្នកណាអាយុខ្ញុំក៏ដែរតែខ្ញុំក៏ដែរមានគ្រឿងព្រមទាំងសំលៀកបំពាក់មួយចំនួនចាមិនដឹងថាតើណាហើយនឹងស្អីទៅត្រូវរឿងបើយ៉ាងណាទេប្រកាសឡើងមកថាទុកប្រាប់បងអូនអាចឆ្លៀបបានទាំងអស់ឲ្យតាមព្រះអង្គឬទីទៀនចាអរគុណច្រើនបងនៅថៃអូយអរគុណឡើងច្រើនបងដែលបានទស្សនាតាមឡាយអូយចាហើយយាយសិក្សាអីអញអ្នកគេដូចមិនចាប់អូនទុំប្រាប់ទុំហៅថាទុំមិនចាប់អូនចាំហើយទៅហើយណែយើងជាកូនខ្មែរដូចគ្នាយើងក៏អាចជាកូនខ្មែរយើងក៏ស្គាល់អត់ទូជារូបបងអញ្ចឹងប្រកាសណាថាភាសាទុំអីចាំខ្ញុំអាយមើលខ្ញុំអត់ចេះដាក់ខោអេមិនថាជុំអូនមិនបងចាំចាំអាយុនេះគឺជាអត់ទេចានឹងអាយុ14ទេជុំមកវាអាចទូមកទេអញ្ចឹងបងអើបងអើបងគៀងបងអាគៀងបងអាគៀងទៀតប្រាប់ហីបងអាគៀងយើងអាចបែកបានអញ្ចឹងមកអាគៀងខេតបងអាគៀងនៅខេតកំពង់ធំខ្ញុំចាចាំបងព្រៃហើយខ្ញុំកំពុងណាចាស្ដែងនៅខេតកំពង់ធំអញ្ចឹងមកដៃដែរចាអូមកបែកទៅហើយគេចាសួរខ្ញុំចាស្ដែងតាជាស្ដែងផងអញ្ចឹងតោះធ្វើអីតោះធ្វើអីចាកូនឆោតឥឡូវបាយចង់ធ្វើអីណាយកូនទៅប្រកាន់អីណាតាពុតចៅភីនេះមួយថ្ងៃឈួត7ដងណោត្រូវហើយក្នុងមួយថ្ងៃគេឈួតជ្រុកដល់7ដងណោ7ដងអើចេះខាចេះខារួចកំឡែងដល់ហើយណាចាគេឈួតមួយថ្ងៃ7ដងតែកាប់ពឹកគិតគូរបងឯង4ដងផងហ្នឹងចាអត់អីទេឲ្យខ្ញុំគាត់និយាយច្រើនតែនិយាយអត់មានស្ដាប់នេះវ៉ៃអីនឹងថាចឹងតារាគឺជាប្អូនរបស់ខ្ញុំហើយយ៉ាងណាយ៉ាងនេះបងឯងត្រូវតែគោរពកោខ្លាចគេផងយ៉ាងណាក៏យ៉ាងនេះទៅហ៎យ៉ាងម៉េចចាខ្ញុំក៏សុខភាពអត់សូវល្អណាស់ម៉ាដែរហ្នឹងក៏ផ្ដាសាយអស់ហើយចឹងណាអូនណាឥឡូវចេះទៅព្រៀងពេកត្រូវប្រមូលទៅជាចាំគ្រឿងអលង្ការរបស់ខ្ញុំដើម្បីឲ្យស្គាល់អត់ដឹងខ្ញុំចាំមកមើលមកសំដែងមកនៅខាងខ្ញុំយើងតាចិត្តនឹងដែរនឹងណែម្ចាស់ចៅវិជ័យរងសាកណ្ដាលលោកតាឥឡូវនេះចៅត
្រូវតែនាំចន្ទរាទៅហាត់ជំនួយជាមួយនឹងចៅទៅនឹងចៅណាតាតាណាស់ចន្ទរាអូនអូនឯងទៅដូរសម្លៀកបំពាក់ចាំបងអូនលឹងគុណវិជាគុណណាអូទុកប្រាប់បងគុណហាត់គុណបានទៀតត្រូវហើយអត់ឆ្លើយទេតែចឹងតែយើងត្រូវឆ្លើយហើយយើងគោរពអានខ្មែរដូចគ្នាច្រើនដាក់ចៅហើយចៅអូនចែឈួសំណៃនឹងមកឥឡូវសោះច្រើនមើលមកណៃចាអើយមើលមុខអ្នកឡាយឡាយទៅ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 យើងអត់ចង់ឃើញឯងមើលតែឡាយឯងណាណាអើយនេះទៅតែឡាយយើងមើលសិល្បៈរបស់គ្នាបច្ចុប្បន្នជាទីមនោរមសម្រាប់ពលរដ្ឋមែនកំណត់ផ្លៃស្រើមិនមែនហើយព្រះអង្គទី២នៃទីនេះមិនជាស្រស់ស្អាតហើយអត់តន់ជាងនេះបើសារទៅໃສទាំងឡាយហើយមានសិនវិយោផ្លៃផាត់ទៅផងទៅអ្នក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 ទៅអ
មកទៅសលៃបានល្អណាស់ព្រះអង្គយើងតមើលប្រជាជនប្រជាជនអាចឲ្យគាត់ទៅស្រែសំការបានល្អខ្លាំងណាស់តតិចមិនយកចាញ់ហ្នឹងនេះសេនាទាំងអស់ជិះជិះមកឆាប់ត្បូងតែអត់អត់បានឡើយត្បូងមិនមែនហើយព្រះអង្គពេលនេះព្រះអង្គត្រង់កសាននៅទីនេះចុះទូប្រុសកំពុងនឹងនាំគុសលាការពីនៅទីនេះរបីយកព្រោះនាងណាយកទឹកក្នុងមាត់យកទឹកប្រាស់នាងហ្នឹងឯងកុំឲ្យទៅពុកបើមកបងឲ្យល្អខាងនេះល្អតាអត់តាដូចថ្មីផងឥឡូវឯងបងទៅរកអីចាតាមកជិះមកមកធ្វើកតុងទៅបងឯង500ទិញគេហ្មងចាក្នុងព្រៃហ្នឹងព្រៃអីនោះគេលុយទឹកសត្វyeah.
លបានអំមិញមិញមិញស្រឡាញ់សោះស្រាប់តែខ្យល់មកមួយទំហឹងតែនេះជួយទៅខ្ញុំរកតែមានសត្វអ្វីមកយីនេះខ្ញុំទៅទៅផ្ទះគាត់គេមកហើយមិនមែនបងស្វាតើអេមនុស្សឃើញមនុស្សហើយថាមិនមែនមនុស្សមិនអត់បងជួយឯងមិញបងយកទឹកព្រោះឯងមិនអីទេមិនយីគួរវិញនៅស្លាប់មិនខានហើយមកនាងទៅផ្ទះវិញព្រះនឹងនឹងឯណាអូខ្ញុំដឹងមកមាននាងនៅកំពង់ចាមនាងនាងឯទេអូនឲ្យតែបងតលអូចិត្តវិចិត្រធំមើលមើលទៅអូយម៉ៃខ្លោបចេះទេបងយោគនឹងមេត្តាស្បាញ់ទាំងអស់គ្នាដូចគ្នាហ្នឹងចា៎មកអ្នកណាអរគុណច្រើនតាំងមើលខ្ញុំថាហ្នឹងឯងតាំងមើលសារបាក់ខោនេះទាំងអស់គ្នាហើយនេះនឹងក្បែរប្រុសប្រុសទីច្រៀងហេតុអីក៏ឆ្នៃដល់ម្លឹងនាងនៅណាទៅខ្ញុំមកស្រុកចាញ់នឹងគ្រាមឯណោកំឡុងចូលបងនាងទីនោះមិនទេអូខ្ញុំអត់ស្អីនឹងចុះបងខ្ញុំនោះមិនអីទេខ្ញុំនឹងជួយនាងត្រឡប់ទៅវិញកុំឲ្យឪពុកម្ដាយរបស់នាងបារម្ភមកវិញនាងស្អីទៅពេញពីក្រុមចឹងដល់នាងឆ្ងាយក៏ទៅជួយបាត់ទៅហើយខ្ញុំមានតែអ្នកបម្រើច្រើនណាស់ចាំខ្ញុំឲ្យគេជួយនាងត្រឡប់ទៅវិញហ្នឹងណាខ្ញុំអត់ទេតែទេនាងជាមួយអ្នកឡាយផងចា៎នាងកំព្រានៅកំពង់ចាមអីអីដែរចាខ្ញុំស្អីស្រមៃបានស្លាប់អត់មិនចង់និយាយមកចឹងចូលក្រៃណៃបងនេះទៅតែសោះនេះមកនៅខាងក្រៃមែនមិនកុំឲ្យកំផ្លាចំពោះយើងទេពេលណាមានរឿងណាអ្វីឬក៏រឿងអយុត្តិធម៌អ្វីមានប្រាប់ខ្ញុំចា៎ចា៎ខ្ញុំអស់ស្រាយឲ្យនាងតាមនៅនឹងណាខុសសាររបស់ខ្ញុំមិនមានអ្នកណាអាចអស់ស្រាយបានក្រៅតែពីឲ្យពុករបស់ខ្ញុំខ្លួនឯងតែប៉ុណ្ណោះចំណងតែចំណាក់ទាំងប៉ុន្មានទៅបងជាអ្នកបង្កឡើងលោកមិនមែនជាអ្នកគ្រួសារខ្ញុំដល់បងបានទៅថាគ្រួសារខ្ញុំត្រូវរងទុក្ខយ៉ាងណាមកបាទហើយនេះឥឡូវសូមនាងនិយាយចុះអពុកម្ដាយរបស់នាងតើគាត់ប្រកបរបរអ្វីហេតុអីជីវិតនាងលំបាកម្លឹងនាងសោកសៅអីទុកខ្ញុំជាសំណាងមួយយ៉ាងណាចាសស្ដាប់ចាសខ្ញុំលោកនេះប្រឡងជាអ្នកជួយសង្គ្រោះជីវិតខ្ញុំពីខ្យល់កំណាងចាកូនឆាតខ្ញុំក៏ជាកូនមហាសេដ្ឋីនៅស្រុកចំណាក់ជាកូនមហាសេដ្ឋីអូបងបងបងចង់ជឿនេះមើលនេះនិយាយអស់មើលតែមានលោកប្រុសប្រុសទាំងអ្នកបានមានប្អូនប្រុសឈ្មោះចន្ទរាគ្រួសារមានក្តីសុខមានសុភមង្គលណាស់
ប្រណីចំពោះកូននិងប្រពន្ធតែមានជំងឺជាប់ខ្លួនតែមិនយូរប៉ុន្មានមកប្រាំងមានប្រពន្ធ3Oh, my God.
ួយគេក្នុងឆានគាត់ប៉ុន្តែនេះក៏ត្រូវរងទុក្ខវេទនាដោយអ្នកទី3ចូលមកអាយុអត់ទៅរបស់នេះប៉ះជំនាញបន្តបញ្ហាអ្វី14ឆ្នាំអឺមកនិយាយសូមអូនទៅជាមួយនឹងបងសិនចុះទីតាទាំងអស់នេះបងមិនអស់ស្រាយឲ្យអូនណាអូនណាលែងមិនអស់ចាក្រុមមិនមានចង់លេងផងតែជីវិតរបស់ខ្ញុំចាលោកតាបងសិតលោកតាប្រុសមនីអីសិនសច្ចៈខំតែនឹងកតញ្ញូតាដកជាប់មិនដូចបងជានិច្ចបងមិនតាមទៅកម្មពីវិទ្យាទីព្រោះបងមិនចង់ឲ្យមានពីទៅថ្ងៃមុខនឹងជាធំដូចចិត្តបងចាអពុនឆានបងមិនបានខំចូលមកព្រោះវេទនារបស់បងត្រូវតែជ្រែកព្រៃរកបងរបស់អូនឲ្យជួយណាដល់សេនីបានសុខភាពល្អគាត់មកឲ្យសិនបងសុំឲ្យតែត្រង់ដល់សេនីបានបងអូនណាស់ទីយើងនាំគ្នាបង្ហែជំនាញជប់ក្នុងប្រព័ន្ធវិជ្ជាវិញទីទីចាយ៉ាចាញ់ឡើយបងយ៉ាចាញ់ឡើយចិត្តចាញ់ហីលេងយូរចាលេងយូរឲ្យបងលេងតាំងពីម៉ោងគាត់ចាំមក8ហ៎ចាញ់ណាបងខ្ញុំស្វែងរកអូនប្រុសរបស់ខ្ញុំមិនចាស់ឲ្យខ្ញុំណាលោកតាបងគឺស្អិតកាយទេណាអូនណាខ្ញុំហៅបានជាខ្ញុំចាស់សុំព្រះអង្គសុំឲ្យព្រះអង្គករុណាគុនឆានបងអត់អាចគ្នាពេលខែណាណាអូនអត់គួរលោកតាព្រោះជានិស័យណាដែរនេះច្បាស់គុនកុសលដែលអូនមានសក្ដិសិទ្ធិគុនទៅដល់ទន្ទឹងមិនបាក់អូនត្រូវជឿនៅលើរឿងតែនេះចុះហើយឥឡូវអូនចូលទៅក្នុងប្រទេសទៅមានហូបអាហារជាច្រើនសម្រាប់យើងឲ្យអូនហូបឲ្យឆ្អែតណាអូនចាគុនឆានព្រះគុណនៅព្រះតីរបស់ព្រះអង្គសក្ដិខ្ញុំមិនចាស់បែបនេះហើយអើគុនឆានចាំបងទឹកតែបិទរបស់បងណាអូនណា2ឆាណាបង2ឆាពិតជាគួរអាណានេះអូនមិនសារតែអីសាយវិញបណ្ដាលឲ្យចិត្តខ្ញុំស្រឡាញ់នាងដល់មកណាសម្លាញ់មិនដែរចំពោះបិតាក៏បារម្ភដែរក៏ប៉ុន្តែយើងរងចាំទេវកុមារបន្តិចទៀតមើលដំណាំនោះតាសុកទុករៀននឹងភពផលដំណាំរបស់រៀននោះយ៉ាងណាទៅហើយបងអង្គមកចាត់សត្វថ្លៃអើយទូប្រាប់បង្គំមិនត្រឹមតែទទួលព័ត៌មានអំពីចង្វាយខែចង្វាយស្រុកនេះនេះទេទូបង្គំក៏បានទៅដោយប្រសើរផ្នែកខ្លួនឯងហើយក៏ឃើញនឹងទស្សនវិជ្ជាទាំងឡាយគឺប្រជារាជបានសុខសាន្តណាស់មានអ្នកខ្លះដែរជាអ្នកមានទ្រព្យសម្បត្តិអូយតាន់យ៉ាបានចែកណា
ពេលដែលតុងជាតោតិចទៀតហ្នឹងឆាចិញ្ចែនឹងហើយដល់នេះដល់ទីកន្លែងដែលសបាយគេវាយយាអីនេះដល់ចេញយប់យាចេញយាមាន2គឺហើយសិនស្ដាប់ទៀតហ្នឹងមែនតែស្នេហ៍នៅក្នុងតំបន់ទាំងឡាយទទួលបាននៅលទ្ធផលចឹងប្របីណាក្រៅឡើងបុត្រាសំឡាញ់មេដាគុនឆានបុត្រដឹងហើយថានៅពេលនេះធំធំណាដល់ពេលវេលាបុត្រទៅជាប្រសិទ្ធហើយណាបងណានេះជាតែខំហាត់បានហើយគាត់ឲ្យមាននេះជាយកយើងមានពីយករៀងទូចទៅយកមិនទៅឡងធំមកមានរឿងអីទូមេដាណាអូនចាយំលេងភីលៀងអត់ណៃភីលៀងបុត្រនឹងសុំចូលមុនស្នេហ៍ម្នាក់ទៀតមកអង្គុយតន្ទឹមនឹងចាំរតនាធ្វើជាមហេសីទី2តែម្ដងក្រាបលោកក្រាបឡើងក្រាបឡើងបុត្រាសំឡាញ់បេដាបតីរបស់បុត្រក៏ដូចជាបេដាដែរបុត្រចង់បានអ្វីបេដានឹងអនុញ្ញាតទីនេះអីណាស្ត្រីនោះឲ្យមកកលបេដាមកខ្ញុំណាពិសេសបេដាស្រេចជាងចាំក្រាបក្រោបឡើងក្រោបឡើងក្រោបឡើងណាបុត្រាសំឡាញ់បេដាពេលដែលបេដាមើលទៅនាងនោះហាក់បីដូចជាមាននិស័យនឹងជាមួយបេដាបុត្រាសំឡាញ់បេដានៅពេលនេះបុត្រដឹងហើយថាបុត្រមានគូដណ្ដឹងទៅហើយបុត្រត្រូវតែនិយាយរឿងនេះប្រាប់ចានរតនាឲ្យគេដឹងផងណាបងណាមែនទេបងនៅក្មេងតាចានៅក្មេងតាមិនចំចាំទេគេចាំចាំមកបងអ្នកឡានរឿងនេះបិតាមិនហ៊ានវិញ្ញាណទេស្រេចតែបុតចាសំឡាញ់ណាជាមួយចានរតនាទៅណាបងណាគឺมันមានរឿងអ្វីធំធំទេយើងប៉ុណ្េះទុកអរគុណច្រើនចាចាសំឡាញ់ណាខេតកំពង់ធំអូនចង់រតនាគុំចិត្តបងអើយកូនបានលេងនឹងបានចាខ្ញុំអាយមើលប្រមោះចាខ្ញុំអាយមើលតែខ្ញុំពួកអាយគុំក៏មិនបានញ៉ាំខ្ញុំមិនចាយកមេប្រតិមិនចាបងមិនចាបងមិនចិត្តអាណិតមានតែនឹងហើយទៅចង់ច្រើនតែមិនចាបងយកនាងឡោមកលកររបស់យើងខ្ញុំមិនចាសុំចិត្តមិនចាបងគុំយកនាងធ្វើជាមហាស័យអីក្រោយតែឲ្យនាងឡាយដល់ទូកខ្ញុំយកនាងឲ្យខ្ញុំមិនចាក៏បានអានតែទៅមិនថាមានសិនមកទៀតទៀតទាំងអស់3នៅរឿងឯជីវិតរបស់នាងដងនាងប្រហែលបាននិស័យហើយចាំសូមនឹងទុំចិត្តរបស់បងក្រុមតែយ៉ាងមាន3សេនាយ៉ា1ហើយស្ថាយៈ2មានឧបនិស័យជាខ្លាំងចំពោះនាងពេលដែលបានស្ដាប់លើសັບវិចារក្រុមទាំងសម្លឹកកៅភ្នែកមុតខ្លារបស់នាងហើយអីតាចាចាឬទេវងកុមារបានសានីគឺត្រូវជួបនឹងបងជាអ្នកសង្គ្រោះហើយសូមអូនលើកកិត្តិយសនាងលើកពីស្រីសិស្សសាក្នុងព្រះបរមរាជវាំងឲ្យនាងជាញាតិរបស់យើងផងទៅអូនណាទួស្រីនាងណាអូនអើយមែនទេទួស្រីអាចទៅដាក់លើយកស្អាតកង់មួយកង់មើលស្អាតណាស់ចុះតែសូមអូនចៃមកទួស្រីអង្គុយតែគាត់ធ្វើកង់តែនេះចឹងទៅមើលវាចង្អាយតែឃើញចាស់មានប្រតិសមរម្យតាំងពីអូនចាស់នៅកាត់ផងផងចាស់សូមម្ចាស់បងចាំមើលមកចាគុណឆានហើយទៅចាំប្រាប់ឲ្យមើលឆាននឹងចាំទៅមកបកកាយតែត្រៃបៃអ
ូនចាកូនច្រើនបងនៅបានប្រាប់ខ្ញុំដល់ឡើងទៅធឺតចាម៉ែអត់តើចុះប៉ាមនីចុះអូនមានផៅគឺចាំវត្តនាដែលបានប្រាប់ពុកនៅណាចាំវត្តនាមានឈ្មោះចំប៉ាមនីប្រាប់បងទៅម្ចាស់ប្រៃណាមត្រតម្លៃមិនដាបើកិច្ចការទាំងអស់នេះបុតឲ្យអស់លោកមេតបលោកមន្ត្រីទាំងអស់រៀបចំរួចទៅហើយនោះបីដាក៏យើងទៅតំណាក់សិនហើយណាបងណាបីដាខេតកំពង់ធំព្រមបិទស្អីទៅលោកនោះចាលេនៃខេតប្រៃណាបីដាទៅហើយណាបងណាករណីស្ដាយនៃខេតកំពង់ធំThank you.
ការលើកតែនគរនេះតែប្រូននិយាយប្រាប់មកថាអូនចង់បាននគរនេះគ្រប់គ្រងនោះកណាខ្លៃពេលមិនចាប់មកអូនប្រាប់មកគុំជាខ្ញុំសំឡឹងឃើញនគរពលានស័យតែសោយរៀងដោយបាក់មកយ៉ាមកគុំតាចង់យកមកគុំត្រង់ដល់អង្គឯងក្រាស់ទូលมันអីនោះទេចាំរូបបងញាព្រះរាជបាយោតើឲ្យស្ដេចព្រំវិសាឲ្យប្រគល់នគរនេះឲ្យអូនគ្រប់គ្រងឲ្យហើយណៅណាណាឡើយទៅពេលមិនចាំបងបើអញ្ចឹងទេព្រះសង្គមជាខ្ញុំមានចិត្តត្រេកអរជាខ្លាំងណាស់ចាំបងបើមិនដូច្នោះចាប់ធ្វើដំណើរទៅណូនបាច់ជាក្រទូនអត់ទៅដឹងថាដឹងថាយើង
ឆ្នោអាយបាក់ជាខ្វាយមើលយូរតាមប្រមាថរបស់អីកំពុងតែធ្វើឲ្យខ្លួនឯងជួបបន្តរធានណាអាកូនឆានមកតាមសាយល់អស់ស្ដាប់ជឿទៅឯងត្រូវដឹងឲ្យច្បាស់ថាចាក់សាំងបបតាំងកតាំងកម្មទុសលេងអ្នកស្ពឹកកំពុងពីមុនចិត្តកែប្រែត្រឡប់ធ្វើអំពើល្អអ្នកនោះហើយដ៏មេត្តាជោគវាបានប្រាប់ទុកតែពុកចេញអំពីកំពុងចាំនេះដែរយ៉ាងណាមិញបើឯងកែប្រែវាជាការប្រសើរនឹងរំទៅកំពុងចាំចាយយើងនិយាយលើកចុងក្រោយខ្ញុំគិតថាកំពុងចាំត្រឡប់ទៅវិញព្រៀងទៅមិនបានមិនបានបាទនិយាយពីសារអីមួយទៅយោតាប់ទៅជឿវាមិនចូលទេវិញខ្ញុំផងខ្ញុំចង់លោកបងខ្ញុំពួកឯងជាមានពួកឯងសាងតែបាបកម្មញៀនញាមនឹងឈ្មោះចំពោះនៅអំពើបាបយ៉ាងនេះហើយពួកឯងមកណាតែរៀបចំខ្លួនតបយើងត្រូវតែសម្រាប់ពួកមានបាទចាមកពីក៏សម្ដែងថាតែខ្វះតាមដល់ម៉ោងចាញ់តាទី2ហ្នឹងអូកុំឲ្យសុំពួកតបយកជីវិតទៅអោអត់ទៅទេ
វៃយ៉ាងហើយបែក៏បានជាសាច់ហើយបងយ៉ាចាហើយជួយឲ្យយ៉ាចាទៅទៅកុំលោកមេតបយ៉ាធំណាស់លើស្រួលគួរបញ្ញត្តិធ្លាក់យ៉ាងួរគួរយ៉ានឹងដែរចាខ្ញុំមកស្គាល់ស្រាប់ទេឈ្មោះអីនឹងអូនចាខ្ញុំសួរពីអ្នកឡាយអ្នកឡាយឈ្មោះចាណែតអូនកូនដល់លោកតាដែលបានហាត់រៀន
ជាយូរខែឆ្នាំនៅពេលនេះចៅនឹងប្រាអាវុធសម្បត្តិរបស់ចៅតាមបីកុកទៅញ៉ាំហេហើយប៉ុន្មានអូចាខ្ញុំមកដឹងទេគាត់ទៅសួរខាងតាឆាយបានខ្ញុំអត់ស្គាល់ទេមានសង្សារនៅចាយចាយផងមានទេហើយតែឯងអីជាមួយរយនេះតាអូនចាអត់សមានអ្នកសួរទូរយអ្នកគឺខ្ញុំស្ងាត់ដែរបងខ្ញុំមិនខ្ញុំសួរមកអាយលេងកព្រូវឯងរបូតដៃមកធ្វើផ្លែចានខ្វះណាពេលអត់ខ្លាចអីហេអាហ្នឹងឯងកុំលេងលេងនេះមិនកើតទេអីតែគួរតំខ្លាចអីតែមិនរបូតដៃចំផ្លែម្ដងឯងគិតដល់កោហើយចាលខនបាសាកើសុភ័ណ្ឌទួប្រវេសណ្ដខេត្តកំពង់ចាមហើយតើខ្ញុំសម្ដែងសិល្បៈនៅខេត្តកំពង់ធំចង់ជួយជួលចូលទួលខានទៅគេថាសិលេងពីរួចាកំចាយនិយាយជាអូនយាយទៀតចាកំឆានបានសាគេអញបាញ់យកធ្លាក់ក្នុងក្បាលហែងហ្នឹងណាទេវងកុមារចាប់បានមានយូនខ្ពស់ហើយចាអូយូនទៅពីទៀតមកផងបានជាគ្រប់ហ៊ុនមកឲ្យខ្វះខ្លួនឯងអាចញ៉ៃខ្ញុំចិត្តអាក្រក់ពេកបាយអានេះខំមិនសួរខ្ញុំទៀតណាខ្ញុំឆ្លើយផងតែខ្ញុំនៅម្នាក់ឯងគូព្រះបង្គំនឹងកាត់ខ្លួនខំមិនសួរម៉ែខ្ញុំឆ្លើយកុំឲ្យខ្ញុំស្ងាត់ចាកូនឆានបងឲ្យមេដងឲ្យមេដៃហើយអកូនមកជួយមកសួរខ្ញុំសើចាអត់ចាគ្នាសិល្បៈខ្ញុំចាំឈ្នះជាងបងក្នុងមកក្រុមបាយមែនតើយកខ្ញុំចូលណានេះចាកូនឆានណាបងខំមិនសួរឆានឆានណាអាយនេះខ្ញុំជាបានដើមមកដើមអាជំនាញនេះបែកចាកូនឆានអកូនណាហ្នឹងឯងខំមិនសួរចាំណាតែខ្ញុំអត់ស្គាល់មួយគេហើយក៏បងប្អូនថាស្គាល់មួយគេដែរអូយអូយបាក់ជើងខ្មោចជើងយ៉ាឡើយបាក់ខ្មោចជើងយ៉ាឡើយអាយគួរអាយវាយពីមួយគួរមិនវាយចាំបងអត់មេដៃអាយវាយក្បាច់អាយអញត្រូវខ្មោចអត់ទៀតស៊ីអាមកឆ្លើយហើយអកូនអាចងាយលើមកលើមកឆានចាំមើលតួស្រីចាតួស្រីក៏ឡំចាច់ផងដែរឈប់ឈប់ខ្ញុំអាយខមមិនសិនខែកំពុងខំចាមែនលេងវត្តឯបនបងបនឯកជនThank you.
មានរបួសគ្រោះថ្នាក់អ្វីខ្លះកណ្ដាលបិសាព្រះអង្គកងទ័ពរបស់យើងមានរបួសហើយស្លាប់ជាងព្រះកណ្ដាលឯណោះក៏ទូយើងចូលចិត្តមើលថាគាត់ឆោតតែបានគាំទ្របងសន្តិភពអាចារ្យវាប្រាថ្នាចង់ឈ្មោះឆានឹងខ្ញុំអាចមើលមកខ្ញុំអាចថាបងអូនមានម្នាក់នឹងចិត្តអក្រក់ស្មានតែពលីដែលថែរក្សាប្រទេសជាតិនិងកេតនៈពណ៌របស់ជាតិយើងពេលនេះជាតិយើងនឹងរុងរឿងមកវិញឆាខ្ញុំស្គាល់ស្រាប់មកតែនៅខាងកំពង់ធំតែអំណាចរបស់ព្រះអង្គមានអំណាចខ្លាំងក្លាប្រកែទៅប្រជ័យក្រុងវាមិនអាចយកឈ្នះនឹងជើងបានទេក្រុមទូឥឡូវប្រមូលផងតបរបស់យើងអូនេះចាំមកភ្លីដល់មកចាញ់ឡើយបងយកត្រឡប់ទៅវិញហើយធ្វើពិធីយ៉ាងណាស្ដាប់អូនចាតាដល់ហើយក្រុមរសាទីតូចគណនាបែបស្ដែងបានណាយត្រូវមើលចាគុនឆោនេះគ្នាដែរបញ្ចូលចូលមើលអរគុណខ្លាំងមែនតើតែអត់ទុកមិនទុកក៏មានទុកមិនដែរចូលមកអត់ចំប៉ាមនីចាំរកប៉ុណាអូនចង់ពិធីអភិសេកអូនចង់ឡើងទៅហើយរៀងចំផាមនីវិញទោះបីលុំចាំធ្វើឆានឲ្យខ្ញុំឲ្យមើលបាយថាបងអូនក៏បង្ខំនឹងខ្ញុំចាប់បាយតែមុខខ្ញុំអត់ស្អីព្រោះតែរកអូនមិនខ្ញុំមិនបាយខ្ញុំនេះមិនខ្ញុំមានយ៉ាងណាខ្ញុំខ្លាចគេខំមកឥឡូវខ្ញុំប្រាប់រកជីវ័នមិនដឹងសិនខ្ញុំប្រញាប់សួរដំណើរជួបតទៅជួបរបស់ខ្ញុំyou、yeah.
បីអ្នកគឺជាបងអូនដល់ពីអពីជាតិមុនបីយ៉ាងទៀតនោះអូនដឹងហើយថាពងសេរបស់អូនបែកបែកអំពីអូនពងយល់ថាពេលនេះយើងទាំងពីរអ្នកត្រូវតាមស្បែកនោះពងសេរបស់អូនដែរជាការប៉ុណ្ណាមិនចាប់អូនជាច្រើនឆ្នាំកន្លងមកហើយបានសុំប្រាប់ជួយឲ្យខ្ញុំអង្គការអូនជួយប្រាប់ចាបត់ឆ្លងទូបីចុះខ្លួនខ្លាំងខ្លួនយ៉ាងណាអូចាបត់ឆ្លងបងត្រីរបស់ទូប្រពន្ធអត់ទាន់ទៅឃើញបើសិនជាមិនឃើញសាកសពទេទូប្រពន្ធគុំក៏មិនជឿដែរអ្នកបងត្រីរបស់ទូប្រពន្ធគុំក៏អត់ទាន់ទីកាទូអូញុំបងក៏យល់ចាំដែរគុំបន្តគុំមានចំណិតមួយបងយល់ថាបើកណ្ដាលយើងទាំងពីរនេះរត់ទៅជាមួយនឹងគ្នាបែបនេះនោះរកមិនឃើញទេណាហើយជុំបងនឹងមានរយៈប្រោះយើងបែកគ្នាស្នាសិនទៅពីចាអូនឆាចាំអត់បែកដៃឲ្យមេដងអាកូនពយោមើលអូនអីចាំណែទីនេះគឺជាទីកន្លែងណាត់បើកាលណាអូនឯងរកមិនឃើញទេនោះអូនឯងមកកន្លែងនេះជុំចំណាយបងកូនចឹងដែរបើកាលណាបងរកមិនឃើញចំណាយនៅខេត្តកំពង់ធំព្រៃមិនដែរណាអូនណាព្រៃកាលណាផ្លូវផ្សេងទូប្រមកុំសុំកោតសាមិនសួរខ្ញុំភេទណាកុំឲ្យខ្ញុំជេរម្នាក់ឯងខ្ញុំជេរម្នាក់ឯងដូចជារួមគ្នាហើយទូរបស់ទ្រង់ទៅចង់ជាងកាលណាគំរូ3ថ្ងៃយើងមកជួបគ្នានេះទីនេះណាក្រាប់ទៅត្រេះហើយគាត់បន្តអូនឯងគំរូទៅយ៉ាងវិញវិញទៅផងអូខ្ញុំអត់ស្គាល់ទេបាទទេណាចាគាត់ឆានស្អាតស្អាតប្រាប់ប្រាប់អូព្រៃចាបងបងអូនដល់កាន់ជ្រៅខ្ញុំនឹកឃើញទៅនឹកឃើញសុខភាពរបស់ខ្ញុំអូចាបាត់អីខ្ញុំអត់ដឹងក៏ត្រូវអស់ហើយខ្ញុំមិនសួរយើងទៀតណាបាត់មែនបាទខ្ញុំមិនញ៉ាំសួរខ្ញុំក៏បាក់ឆ្លើយណាក៏ខ្ញុំបាក់និយាយដែរខ្ញុំក៏ខ្ញុំមិនសួរមកបានឆ្លើយទាំងអស់គ្នាបានប្រាប់ថាគ្នាកូនចាប់អស់មេដៃនៅតែម្នាក់ឯងទោះបីជាលោកវីដំច្រំធាក់ខ្លួនខ្ញុំយ៉ាងណាក៏ដោយបងប្អូនខ្ញុំក៏មិនបំភ្លេចគុណនរបស់ម្ដាយរបស់ខ្ញុំដែរខ្ញុំសំដែងសិល្បៈនៅខេត្តកំពង់ធំតែនៅខេត្តកំពង់ធំឯងគឺថាបងឆ្លងធម្មតារឿងអីអូនចារឿងទេបងកុមារចាប់បានម្នាក់ខ្ញុំអោយបងស្រីសុខមើលមុខបានអត់ចាចាមាតាតាខ្ញុំមកដល់ទៅមើលអូនរីរបស់ខ្ញុំចាកូនឆានThank you.
កូនឆោតកាមីនេះចំរោះមកមិនតែបំណងចោលទាំងក្អមនោះសុខាកូនឆោតខ្ញុំមកដល់នេះស្នាហាខ្ញុំមិនអងយូរឡើយហើយនោះយ៉ាងមិនចាំយូរចាទៅគាត់អត់តន់មានទេបងយ៉ាងនឹងចាអាណឹកនៃសិទ្ធិបាក់ចប់ល្មមញ៉ែអាចាខ្ញុំអត់តបដឹងទេរឿងអាចានេះនេះបងទេបងកុមារចាំបានទេបានមកដល់ទីមកព្រៃតែម្នាក់ឯងដឹងដូចនេះចានៅស្ថាបនៅខេត្តកំពង់ធំអីខេត្តយ៉ាងចាខ្ញុំអត់តបខ្ញុំតែដឹងទៅនៅខេត្តកំពង់ធំបានបានជួបមកជួបគ្នាហើយយើងមានឈ្មោះអ្វីទៅខ្ញុំឈ្មោះស្មីចាន់អូខ្ញុំចាន់តារាខ្ញុំប្រាប់ហើយចុះអ្នកធ្វើដំណើរទៅណាមកណាអត់ទីចង់មកដល់ទីស្រានេះមែនហើយខ្ញុំធ្វើដំណើរទៅឆ្ងាយណាស់តែឥឡូវនេះចាជុំអាសិនមិនដឹងខ្ញុំធ្វើដំណើរទៅឆ្ងាយតែផុតទីនេះចានៅខ្ញុំមកដល់នៅប្រព័ន្ធទីហាត់កំពុងធំមិនបានទៅសួរខ្ញុំអូយខ្ញុំមកដល់នៅប្រព័ន្ធទីហើយនាងមានប្តីហើយនាងខ្ញុំមិនសួរខ្ញុំចិត្តមកកុំឲ្យខ្ញុំនៅម្នាក់ឯងសុខមកទីមកអ្នកអត់ចាចិត្តច្រើនមិនមានទេអត់មានទេអើអរគុណខ្ញុំបងៗទេចាមែនណាអូនអាយមានតែមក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 បើមាសអរគុណឆានចាមើលទៅអត់បានទេចាបងយកបានយកមកដាក់ទេបងណាយកជួយឆាគឺខ្ញុំគឺជាបុត្រព្រះមហាក្សត្រនគរ
អ្នកដកដៃសិនខ្ញុំកាត់ឡើងចុកដៃបងបងអរអ្នកដកដៃសិនបាទខ្ញុំនេះគឺចប់អូអាទូអីគេចាខ្ញុំលេងភីលៀងបងណាបងមកនិយាយខ្ញុំបានឆ្នាំចាកូនឆានឥឡូវខ្ញុំរកអ្នកដកដៃសិនព្រោះអីមិនខ្ញុំអង្គុយឡើងកាត់ឡើងមួយថ្ងៃអីអូខេអើយតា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 បងកុំណាអាយបងអូនទៅហើយមកឲ្យបងប្រុសឆ្លាក់បងទៅដាក់ដាក់បញ្ចូលឈ្មោះទៅបងនេះហ្នឹងហើយបងមានកូនមួយដែរតាតាឥឡូវខ្ញុំកាន់តែណាស់ឈ្មោះអីចាអ្នក Live Facebook Facebook ស្រីឡាស្រីឡាបងសាក់បងអីហួយដឹងដោយបុភៈណែណោតដឹងដោយបុភៈណែណោតខ្ញុំសួរគាត់ទៀតហ្នឹងអមនេះចាលេងនៅកំពង់ធំចំណាយនៅកំពង់ធំតាឥឡូវយើងជប់ជាក់ដល់ទៀតចុះបងនៅខេត្តណាចាខ្ញុំទៅខេត្តកំពង់ចាមឥឡូវខ្ញុំទៅសួរពុភៈឲ្យដូចសិនអត់សាប់ចិត្តអត់ថ្មចាំយើងឥឡូវយើងជប់អាជប់អាបងយើងខ្ញុំទៅណាពុភៈដូចពុភៈណាណាជប់ចំបងចេញអង្ការតាទៅពីណាដល់កំពង់ហើយអូហេអូនីមកស្រួលចឹងហ៎ជៀបលាអត់មកអូនមានថាបបេងមិនអត់ជុំចាំតារាតារាបងណាចាឥឡូវមើលមុខខ្ញុំបងចែកតាឥឡូវយើងបាយបាយគ្នាបាយបាយណាសុខសប្បាយទាំងអស់គ្នាបងអូនឯងហេងស្អាតបាយឯងតំឆ្លងខាងម៉េឥឡូវបាយបាយឯងជុកឡាយសាប់បងហើយបាត់ឡយណាបាយបាយ